បាទសួស្តីថ្ងៃនេះពិតជាថ្ងៃដ៏ពិសេសមួយជាថ្ងៃខួបកំណើតរបស់ខ្ញុំនឹងចែករំលែកការធ្វើ logo version នេះជូនអ្នកទាំងអស់គ្នាតែម្ដង Happy birthday អូខេចុះខ្ញុំបានបង្កើត com មួយហើយចុះយើងចាប់ផ្ដើមធ្វើ animation ទៅលើ logo version នេះតែម្ដងអូខេដើម្បីងាយស្រួលក្នុងការគ្រប់គ្រង layer ទាំងអស់យើងអាចធ្វើការ create channel object មួយមកហើយ click null object អូខេយើងឈរទៅលើ null មក enter ដើម្បី rename null object របស់យើងហើយជា control A ហើយធ្វើការចុច control ដើម្បី click ទៅលើ null ហ្នឹងមកហើយធ្វើការទាញ pip នេះចូលទៅក្នុង null អូខេចឹងយើងអាចងាយស្រួលក្នុងការគ្រប់គ្រងបាន object របស់យើង element របស់យើងបានងាយស្រួលអូខេ control Z អូខេបន្តមកទៀតយើងធ្វើការដាក់ label ទៅលើ element របស់យើងចឹងមាន logo យើង right click លើ label ដាក់ red មួយមកហើយ click shift ហើយ right click ហើយយើងយកពណ៌អីក៏បានដែរដើម្បីងាយស្រួលក្នុងការមើល beer shift ហើយ right click យក blue ទៅគេចឹង banner ទៅពណ៌ហ្នឹងតែម្ដងអូខេបន្តមកទៀតយើងចាប់ផ្ដើមធ្វើ animation ទៅលើ logo ហនុមាននេះតែម្ដងចូលទៅលើ logo នេះមួយមកយើងចាប់ផ្ដើមធ្វើឲ្យវា scale មកតែម្ដងគឺអក្សរ S ធ្វើការ scale អូខេបន្តមកយើង click ទៅលើ stop voice scale ហើយទាញ keyframe របស់យើងទាញទុកសិនមកដើម្បីងាយស្រួលក្នុងការអាចកែតម្រូវបាននៅពេលក្រោយអូខេបន្តមកយើងធ្វើបែកលេខ0នៅចំអាក់មួយណាក៏បានដែរឆ្វេងស្ដាំនេះបែកលេខ0ហើយ enter អូខេចាំបញ្ចាប់ផ្ដើម scale មកពី0មកដល់ 100% អូខេបន្ទាប់មកយើង scale បានប៉ុណ្ណេះយើងចាប់ផ្ដើមឲ្យ banner នេះពីចេញមកពីខាងក្រោមនេះតែម្ដងយើង scroll ទៅរក banner របស់យើងដោយសារតែ banner នេះយើងបាន design នៅក្នុង Photoshop ហើយយើងបានគូស part ពីលើយើងអាចបើកបានកន្លែងពាក្យថាយើងជាអក្សរ M មកបើឃើញ mask ចឹងយើងកន្លែងពាក្យថា add នេះយើងដូរមកយើងដាក់តែนั้นចឹងវាទៅជាពណ៌ solid ដោយសារយើងគូស part នេះធ្វើជា mask part អូខេចឹងយើងបើកមកយើងដាក់ add វិញមកធម្មតាអូខេចឹងដោយសារវាទៅជា mask part ហើយគឺយើងងាយស្រួលក្នុងការប្រើគឺយើងធ្លាប់បានប្រើ mask fader អីហ្នឹងយើងបើកមកគឺមានបណ្ដុំ mask ជាច្រើននៅក្នុងនេះឃើញទេមាន mask part mask fader mask opacity ហ្នឹងយើងចាប់ផ្ដើមធ្វើ animation ទៅលើ mask ចំនួន2គឺ mask part 1និង mask fader 1អូខេចេញចាប់ផ្ដើមទាញមកប៉ុណ្ណេះគេថាចេញ animation យើង click ទៅលើ mask part 1ហើយ mask fader មួយទៀតតមកយើងទាញ select keyframe ទាំងពីរអូទៅខាងមុខបន្តិចហើយបន្តមកទៀតយើងចាប់ផ្ដើមអូទៅលើ mask fader មួយដើម្បីឲ្យមាន game កន្លែងនេះវា blur អញ្ចឹងដើម្បីឲ្យវា game ទាំងខាងក្រោយនិងខាងមុខគឺយើងធ្វើការដោះលេងបើសិនជាយើងអត់ដោះលេងទេគឺ fader game ទាំងអស់ខាងលើខាងក្រោយឆ្វេងស្ដាំជាងយើងឧទាហរណ៍ទាញសាកមើលទាញអាក់មួយណាក៏បានដែរឃើញទេវាចាប់ផ្ដើម fader ទាំងសងខាងតែម្ដងអញ្ចឹងបើសិនជាយើងចង់បានវាតែ fader តែមួយខាងទេគឺយើងធ្វើការដោះលេងវាវិញជា Ctrl C Ctrl Z ហ្នឹងតែមិនធ្វើការដោះលេងវាចេញហើយយើងធ្វើការទាញអាក់នេះមកដើម្បីវា fader តែgame តែខាងនេះទេអញ្ចឹងខាងលើខាងក្រោមនេះគឺវាអត់ fader ទេតែយើងទាញមើលទៅតែចង់បាន fader ប្រមាណដូចខ្ញុំចង់បាន150ខ្ញុំវិញ150ហើយខ្ញុំ enter អូខេតមកទៀតខ្ញុំធ្វើការ animation ទៅលើ mask part អញ្ចឹង mask part គឺដើម្បី animation បានគឺយើងធ្វើការ click ទៅលើ game mask part ហ្នឹងមកវាចេញ transform part ឲ្យយើងហើយអញ្ចឹងយើងចូលទៅលើ keyframe ដែលយើងឡើង mask fader របស់យើងហ្នឹងមកយើងទាញវាមកអូខេទាញវាមកអូខេទាញមកដាក់មកប៉ុណ្ណេះមកអូខេអញ្ចឹងនៅពេល logo នេះវាចេញមកគឺវា fader ចេញមកទៀតដូចគ្នាអូខេយើងដោះវានេះមួយចេញមកដើម្បីងាយស្រួលក្នុងការមើលអូខេយើងមើលទៅតែមើលម្ដងអូខេចឹងនៅក្នុងនេះវាឃើញមាន logo នេះវាអត់ទាន់ដាច់ទេ banner របស់យើងវាអត់ទាន់ដាច់ទេអញ្ចឹងយើងធ្វើការកាត់ banner នេះឲ្យវាដាច់ពីកន្លែងនេះសិនអញ្ចឹងចុច Alt ឃ្នៀបបើកអូខេអញ្ចឹងវាថាដាច់ banner ខាងក្រោយហើយអញ្ចឹងយើងមើលឃើញអញ្ចឹងវា scale ចាប់ពី0ទៅគឺ banner នេះគឺវាចាប់ផ្ដើមចេញមកបន្តអូខេណាអូខេអញ្ចឹងយើងចាប់ផ្ដើមចូលដល់បច្ចេកទេសសំខាន់ហើយអ
តែយើងធ្វើមិនដើម្បីឲ្យអត្ថិនេះវាចូលជាមួយនឹង fader នេះដែរមានថា fader នឹងវារត់មកគឺវានឹងបង្ហាញ text មកជាមួយគ្នាតែម្ដងគឺយើងចាប់ផ្ដើម copy banner នេះដោយសារតែ banner នេះវាគឺជា map path ហើយវាមាន fader នៅក្នុងនោះស្រាប់អញ្ចឹងយើងគាត់ control D ដើម្បី copy map path និង map fader ហ្នឹងមកដាក់ទៅលើ text នេះអូខេអញ្ចឹងយើងធ្វើ animation ទៅលើ text ស្រវិហាក់នឹងមកនេះមួយទាញមកនេះเป็น copy នេះដាក់មួយទៀតគេដាក់ពីលើវាមកអូខេតបមកយើងធ្វើការបដូរកន្លែងពីថាស្រវិហាក់នឹងមកនេះក៏ពីថា none គឺដូរដាក់ពីថា alphabet អូខេអញ្ចឹងវាបានតែមួយទេអញ្ចឹងចាប់ផ្ដើម copy វា control D វាម្ដងមួយពីលើ text នេះដោយសារវាមាន3 text ចឹង control D មួយទៀតមកហើយទាញមកទៀតដាក់ទៅលើវិសលភាពគ្រប់ពេលកន្លែងពីឋាននេះយើងបដូរដាក់ទៅជា alphabet ដូចគ្នា control D មួយទៀត banner នឹងមួយមកទាញទៅលើហនុមានជាភាសាអង់គ្លេសនេះមកអូខេយើងបដូរពីឋានទៅជា alphabet អូខេបន្តមកទៀតយើងចាប់ផ្ដើមឲ្យ text នេះវាមកជាមួយគ្នាចឹងយើងត្រូវចុចទាញ PPP ដើម្បីឲ្យវាចូលគ្នាចុចឡើយចុច control ហើយយើងទាញ PPP ដាក់នៅក្នុងស្រាប៊ីហាត់បានចឹងនៅក្នុង text នេះវាមានចលនារបស់វាមួយទៀតអូខេចឹងប៉ុណ្ណេះមកគឺវាមានចលនា fader មកហើយណាពេល fader វាមកគឺវាបង្ហាញទេណាវាមាន fader មកចឹង text នេះវាមានចលនាដែរចឹងមិញយើងបានបង្កើតទៅជា PPP វាហើយចឹងយើង animation ទៅលើតែស្រាប៊ីហាក់នឹងបានមួយនឹងមកគឺវាមានចលនាតែ3នេះហើយអូខេចឹងជា soft key មក position អូខេយើងមើលចលនារបស់យើងអូខេប៉ុណ្ណេះចឹងយើង add ទៅលើ position មួយមក stopwatch មួយ keyframe របស់យើងហ្នឹងអូខេចុះមកយើងទាញ x នេះទៅខាងស្ដាំបន្តិចទៀតបាទណាគេដើម្បីវាមានចលនាបន្តិចណាអូខេមិនឲ្យវានៅត្រឹងទេនេះវាមកវាមានមកទីទៅនេះវាមកទីទៅអញ្ចឹងបើយើងចង់ឲ្យវាចលនាបែបណាគឺយើងអាចស្រេកបានតែកុំឲ្យចលនាវានៅត្រឹងអញ្ចឹងយើងត្រូវបង្កើតចលនាទៅលើ text ទាំង3ហ្នឹងអូខេអញ្ចឹងប៉ុណ្ណឹងអូខេបន្តមកទៀតយើងចូលទៅដល់ស្រាតែយើងធ្វើយ៉ាងម៉េចអូខេអូខេបន្តមកទៀតគឺ can នេះគឺឲ្យវា reveal ចេញពី banner នេះបានគឺយើងត្រូវការ copy banner នេះធ្វើជា map របស់វាទៀតជា control D មួយទៀតមកទី5ហើយដាក់ទៅលើ can នេះមួយមកហើយយើងបដូរវាទៅជា none នេះទៅជា alphabet ដើម្បីអាចធ្វើចលនាបានមកជា soft key position អូខេចឹងមកវាមក fader ប៉ុណ្ណេះចឹងយើងឲ្យមានចលនានៅកន្លែងហ្នឹងទៀតណានេះវា reveal មកទាញមួយមកវា stop watch ជាមួយចាប់ផ្ដើមទាញអីគេ x នេះហើយវាចេញពីខាងនេះមកអូខេបន្តិចប៉ុណ្ណឹងចុះមកវាចេញមកពេលរឿងចេញឲ្យចេញពីកន្លែង game banner នេះក៏បានដែរទាញ port មកនេះ port ចេញមកក៏បានដែរហើយវាចេញមកពីកន្លែងចន្លោះ banner មកគេណាយើងមើលកន្លែងនេះវាចេញមកពីចន្លោះ banner មកតែម្ដងទិញមកនេះវាលឿនតិចមកក៏បានដែរហើយយើងអាចកែតម្រូវនៅចំណុចដែលយើងខ្វះខាតហើយចំណុចដែលយើងចង់បានយើងអាចកែតម្រូវបានអូខេបន្តមកទៀតគឺស្រាពីរដបនេះគឺកាន់តែវាយហ៎គឺយើងចាប់ផ្ដើម scale វាតែម្ដងធ្វើទៅលើដបតូចនេះមុនគេយើងចាប់ផ្ដើម scale ពីចំណុចខាងក្រោមនេះគឺយើងប្រើ pen behind tool នេះមកយើងទាញវាមកខាងក្រោមមកប៉ុណ្ណឹងមកហើយយើងចាប់ផ្ដើមចុចអក្សរ S អូខេហើយគ្លីកលើ stop watch ជាមួយហើយទាញ keyframe នៅខាងមុខទេហើយចាប់ផ្ដើមពីលេខ0មួយណាក៏បានដែរ enter អញ្ចឹងវាចាប់ផ្ដើម scale ពី0ទៅហើយណាគឺអូខេអញ្ចឹងយើងឲ្យចលនាវាចេញមកដាច់គឺយ៉ាងទេឃើញនៅពេលកំប៉ុងនេះវាចេញមកបន្តិចមកគឺវាចាប់ផ្ដើមឲ្យស្រានេះវាចេញមកបន្តអញ្ចឹងយើងទាញkeyframe សារនេះវាចេញមកមុខបន្តិចមកវាបាំងគ្នាមកចេញវឺតមកគេណាមកវាដាច់គ្នាពេកណាអូខេឬក៏ឲ្យវាចេញគេវាចេញមុខតែទៀតមកវានឹងលឿនជាងនឹងទៀតអូខេ
ទីឆ្ងាយតិចមកហាក់ដូចជាវាចេញមកពីខាងក្រៅកំប៉ុងស្រាបៀរអានមកពីកំប៉ុងចឹងណាចេញមកអូខេទីនេះក៏ឲ្យវាលឿនជាងនឹងតិចមកឲ្យចេញមុនតិចមកហើយយើងអាចសេរីមើលទៅគឺចេញមកអូខេណាចេញនៅក្នុងនេះវាអត់ទាន់មាន overshoot ទេមាន overshoot ឲ្យវារីកទៅធំហើយវាតូចមកវិញអូខេធ្វើការប៉ុណ្ណេះហើយក៏អមមកខាងមុខតិចមកហើយធ្វើ scale វាឡើងតិចទៅscale មកមកទៅនេះអូខេតែប៉ុណ្ណឹងហើយចាប់ផ្ដើម copy keyframe នេះដែលជា keyframe ដើមមកវាទំហំដើមមកវាសាយរបស់វាហ្នឹង Ctrl V មកចឹងមកដល់កន្លែងនេះវាធ្វើការ load តិចមកវារកទម្រង់ដើមមកវាអូខេស្រីវាស្មើមកអូខេចឹងមកតបកន្លែងដបធំនេះមកយើងឈរទៅលើ pen behind tool ហើយយើងទាញអាវាមកខាងក្រៅមកដល់វា scale ពី0ទៅហើយជាអក្សរ S ដែល scale វា stopwatch ជាមួយមកអូខេទាញមកខាងនេះតិចមកអូខេតមកយើងវាយលេខ0អូខេដើម្បី scale ពី0មកណាអូខេចេញមកปื๊ดពេលនេះចេញមកដែរលឿនពេកទៅទាញទៅปื๊ดអូខេនៅឆ្លាស់គ្នាណាអូខេចឹងនេះក៏វាមាន overshoot វាដែរយើង scale វាឡើងតិចទៅចាប៉ុណ្្នឹងមកអូខេតោះយើង copy frame ដើមមកវាទំហំដើមមកវាមក Ctrl C Ctrl V អូខេចឹងយើងបានហើយប៉ុណ្ណេះហើយយើង space ដើម្បីថា play អូខេចឹងវាអត់ទាន់ smooth ទេវាចាប់ផ្ដើមសម្រួល keyframe របស់វាអូខេចុច V មកដើម្បីបដូរទៅ selection tool របស់យើងវិញហើយចាប់ផ្ដើម select វាមកយើងចុច show you បង្ហាញ keyframe ទាំងអស់មកក៏បានដែរអូខេបន្ទាប់មកយើងកាត់ select ទៅលើ keyframe ទាំងអស់ហ្នឹងមកណាហើយបងទៅកាត់ right click keyframe assistant easyអូខេមកទៀតយើងទាញមកដាក់មួយទៀតអូខេអញ្ចឹងចាប់ផ្ដើមបន្តទៀតគឺយើងចាប់ផ្ដើមតុបតែងវាកាន់តែស្អាតជាងនេះគឺយើងប្រើ CC line អូខេនេះចេញទៅនេះយើងចាប់ផ្ដើមឲ្យវា CC line កន្លែងនេះមកចេញឈរទៅលើ logo របស់យើង logo Hanuman អូខេចេញចាប់ផ្ដើមចុច Control Space មកហើយ CC line swipe អូខេចាប់ផ្ដើមសេរីទំហំរបស់វាមកធំពេកអូខេ intensity មកមកណាអូខេចំណុចចាប់ផ្ដើមទាញអាវានេះមកគឺចង់ផ្ដើមឲ្យវារត់ទៅខាងណាបើចង់ឲ្យវាមកចំហៀងខាងនេះអញ្ចឹងចាប់ផ្ដើមសេរីទៅលើនេះ direct selection នេះណាពីបុគ្គលវាមកអូខេចាប់ផ្ដើមចាប់ទាញកន្លែងនេះក៏បានដែរនេះចាប់ទាញមកដាក់នៅខាងក៏បានដែរអូខេបើយើងចង់ធំយើងទាញកន្លែង width នេះមកឲ្យធំមកអូខេតោះមកដល់យើងចាប់ផ្ដើមអស់វាឲ្យវាទៅខាងនោះសិនអូខេតោះមកយើងចាប់ផ្ដើមទៅលើ center មួយអូខេជាអក្សរ U អូខេតោះមកទៀតយើងអស់នៅខាងនេះទៀតមកហើយចាប់ផ្ដើមទាញវាតែម្ដងទាញមកវារត់មកអូខេនេះ fix មកប៉ុណ្ណឹងអូខេតោះរត់មកឆ្វាច់មកឆ្វាច់តិចមកហើយយើងចាប់ផ្ដើមធ្វើឲ្យ banner នេះមានពន្លឺស្រាប់តែម្ដងអញ្ចឹងយើងឈរទៅលើ banner មកអូខេទៅមក Control Space មួយទៀត CC Line Swipe ដូចគ្នាអូខេទៅមកចាប់បំពល់កន្លែង Direct Selection នេះមកពីបំពល់វាឲ្យជះទៅខាងណាអូខេខ្ញុំចាប់ពុតវាមកសេរីវាទៅខ្ញុំមានពលឺតិចមកណាអូខេចាប់បានពលឺកន្លែងប៉ុណ្ណឹងឬក៏ចង់មានពលឺកន្លែងណាយើងចាប់ទាញកន្លែងហ្នឹងមកអូខេបានមួយហើយជា Control D មួយទៀតដើម្បីដាក់ពលឺនៅកែមតាណាមួយទៀតយើងចង់បានអូខេហើយថាខ្ញុំចង់បាននេះខ្ញុំសេរីកន្លែង direction មកឲ្យភ្លើងវាចេះនៅកន្លែងណាមួយយើងចង់បានអូខេយើងចាប់ផ្ដើមទាញដាក់ចង់ដាក់នៅកន្លែងណាក៏បានដែរអូខេតែយើងចង់បាននៅកណ្ដាលនេះយើងទាញ direct selection នេះមក direction នេះមកគឺចង់ដាក់ឲ្យវាស្មើចេះឬក៏យ៉ាងម៉េច
ហើយបន្តមកយើងបន្ថយ width នេះកុំឲ្យវាធំពេកឲ្យវាមកអូខេគឺថាយើងចង់បានកន្លែងហ្នឹងអូខេបើយើងចង់បានពលឺផ្សេងទៀតចង់ដាក់កន្លែងណាក៏បានដែរគឺយើងចុច Ctrl D ឲ្យពេចហ្នឹងមកហើយយើងចាប់ផ្ដើមចាប់ទាញដាក់កន្លែងណាក៏បានដែរអូខេប៉ុណ្ណឹងតែដូចយើងចង់ផ្លាស់ប្ដូរតិចទាញតិចមក Direct Select មកដាក់កន្លែងណាអូខេទាញមើលតាមជាក់ស្ដែងមកយើងតែចង់ស្អាតកន្លែងណាយើងចាប់ទាញមកទេតែយើងក៏ប៉ុណ្ណឹងចុះអូខេចឹងនៅក្នុងវីដេអូនេះគឺមានតែប៉ុណ្ណឹងទេអរគុណច្រើន Happy birthday to me ជួបគ្នានៅវីដេអូក្រោយអរគុណច្រើន